ថ្ងៃនេះម្ដុំផ្ទះខ្ញុំភូមិខ្ញុំដាច់ទាំងអស់ភ្លើងបងប្អូនគេមកធ្វើតាំងម៉ោង8ដល់ម៉ោង4បានហើយឥឡូវមករៀបរាប់ធ្វើសម្លសម្លក់សិនអានេះត្រីឆ្អើត្រីម្ដែងណាបងប្អូនកូនត្រីម្ដែងយកវាទៅក្តៅសិនហើយញ៉ៃចក្រានយើងតអាហ្គាសផងអាភ្លើងផងអញ្ចឹងអត់ភ្លើងយើងនៅមានហ្គាសនៅមានហ្គាសបើកស្លបានបច្ឆេះប៉ុយវាបន្តិចទៅបើកស្លបានដែរតែដាក់ត្រីឆ្អើចូលបងប្អូនទឹកពុះហើយហើយនេះប្រហុកសាច់ណាខ្ញុំបាច់ជ្រុំហើយខ្ញុំដាក់ចូលក្នុងទឹកហ្នឹងទៅស្លឹកត្រីដាក់វាចូលឲ្យវាចេញក្លិនមានខ្ញុំដាក់នេះដែរដាក់ខ្ជាយខ្ជាយ5 6មើមដាក់មកងាស់វាមួយត្រីឆ្អើហ្នឹងឲ្យចូលជាតិខ្ញុំមកថែមគ្រឿងក្រៅបងប្អូនដាក់ស្ករដាក់អំបិលបន្តិចទឹកត្រីហើយនឹងម្សៅស៊ុបមាន់អញ្ចឹងណាស៊ុបមាន់ខ្ញុំដាក់2ស្ព្រាបាយដាក់ឲ្យវាជាតិតិចទៅបានវាឆ្ងាញ់ហើយខ្ញុំបង់បន្លែចូលជាមួយគ្នាឃើញបន្លែខ្ញុំច្រើនស្លឹកបងប្អូនអត់សូវមានគល់ធំធំអីទេដល់អញ្ចឹងយើងដាក់ចូលជាមួយគ្នាទាំងអស់តែម្ដងដាក់ទឹកសក់អត់មានអឺតឡាតអត់មានអាណងខ្ញុំដាក់ទឹកសក់ជំនួសបងប្អូនទឹកសក់នេះក៏វាឆាប់បន្លួយដែរអញ្ចឹងដាក់ចូលជាមួយគ្នាទាំងអស់ហើយខ្ញុំមានបន្ថែមផ្សិតដែរផ្សិតកំប៉ុងតាមពងក្រួចមានប្រហែលជិត10គ្រាប់ដែរបងប្អូនឥឡូវកន្លែងនេះសឡខ្ញុំភ្លក់រសជាតិអឺសាបប្រៃអីល្មមហើយឆ្ងាញ់ហើយបងប្អូនហើយអញ្ចឹងសឡខ្ញុំឆ្អិនរួចរាល់ហើយមើលផ្កាល្ពៅខ្ញុំដល់ពេលឆ្អិនរហូតដុះយកមកដាក់បង្ហាញបងប្អូនអត់ឃើញទេបងប្អូនទេនេះសម្លសម្លក់ឆ្អិនឲ្យបងប្អូនចូលរួមមួយខ្ញុំទាំងអស់គ្នាឆ្ងាញ់ណាបងប្អូនណាចូលចិត្តខ្លះដាក់ឲ្យចាស់ប្រហុកតិចរឹតតែឆ្ងាញ់បងប្អូនចូលចិត្តញ៉ាំប្រហុកណា